ស្ត្រីម្នាក់បានស្លាប់នៅក្នុងកន្លែងដេកយ៉ាងអនឡារធំដោយសារតែបាររះជាប្តីបានអាការសម្រាប់កាលពីវេលាម៉ោង8:30នាទីយប់ថ្ងៃទី2ខែកុម្ភៈឆ្នាំ2023ហេតុការណ៍នេះស្ថិតនៅក្នុងភូមិកោះតូងសង្កាត់កោះរងសម្លឹមក្រុងកោះរងខេត្តព្រះសេះនុ ងួនតាមសមត្ថកិច្ចក្រុងកោះរុងបានឲ្យដឹងជាបឋមថាករណីឃាតកម្មដ៏សាហាវព្រៃផ្សៃមួយនេះបង្កឡើងដោយជនសងសាយដែលត្រូវជាប្តីមានឈ្មោះថាឈុនបុនឆុនភេទប្រុសអាយុ45ឆ្នាំមុខរបរជាជាងដែកមានទីលំនៅបច្ចុប្បន្នស្ថិតនៅជាមួយជនរងគ្រោះបានធ្វើសកម្មភាពអាក្រក់សម្រាប់ប្រពន្ធខ្លួនឯងឈ្មោះថាលងឡំភេទស្រីអាយុ33ឆ្នាំមុខរបរជាអ្នករៀបចំបន្ទុំមានទីលំនៅនៅក្នុងភូមិកោះតូងសង្កាត់កោះរុងសំឡំក្រុងកោះរុងខេត្តព្រះសេះនុភ្លាមៗសមត្ថកិច្ចនៅ ត <smart Alcohol Physical Patriots> ួនាទីអាចបញ្ជាក់ពីមូលហេតុដែលនាំឲ្យកើតមានអំពើខិតកម្មនេះនៅឡើយទេដោយបច្ចុប្បន្នស្ថិតនៅក្នុងការស៊ើបអង្កេតប៉ុន្តែជាបឋមសមត្ថកិច្ចបានដាក់ការសង្ស័យថាអាចជាករណីភ្លើងប្រច័ណ្ឌក្រោយការហេតុជនសង្ស័យត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនប្លៀមៗនិងត្រូវបានកំពុងជំនាញបន្តនីតិវិធីតាមផ្លូវច្បាប់